រីករាយស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាដែលបានចុចទស្សនាវីដេអូនេះសូមបង្ហាញជូនសណ្ដែកគួរជាបន្លែមួយប្រភេទដែលពេញនិយមនិងសម្បូរណាស់នៅក្នុងប្រទេសកម្ពុជាសណ្ដែកគួរជាបន្លែបៃតងមួយប្រភេទដែលប្រជាពលរដ្ឋខ្មែរនិយមបរិភោគទាំងឆៅនិងឆ្អិន បាទទោះជាភាគច្រើននៃប្រជាជនសន្តិស្គាល់នៅឧស្សាហ៍ទទួលទានបន្លែនេះប៉ុន្តែប្រហែលជាមនុស្សជាច្រើនមិនធ្លាប់បានដឹងអំពីអត្ថប្រយោជន៍ដ៏ប្រសើររបស់វាចំពោះសុខភាពប៉ុន្មានឡើយដូច្នេះការញ៉ាំសណ្ដែកគួររាល់ថ្ងៃពិតជាអាចផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់សុខភាពដូចញ៉ាំឱសថបុរាណដែរវីដេអូនេះនឹងបង្ហាញអស់លោកអ្នកឲ្យដឹងនូវអត្ថប្រយោជន៍វិជ្ជមាននៃគួរឲ្យភ្ញាក់ផ្អើលនៃការទទួលទានសណ្
ាងកាយឲ្យកាន់តែខ្លាំងក្លាឡើងទប់ស្កាត់ជំងឺជាច្រើនមនុស្សគ្រប់គ្នាចង់មានប្រព័ន្ធភាពស៊ាំខ្ពស់ដើម្បីបង្ការជំងឺដូច្នេះជំរើសមួយដ៏ល្អបំផុតនោះគួរទទួលទានសណ្តែកគួរឲ្យបានច្រើនព្រោះការញ៉ាំសណ្តែកប្រភេទនេះនឹងជួយពង្រឹងមុខងាររបស់ Hemoglobin ក្នុងសណ្តែកគួរក៏ផ្ទុកនូវវីតាមីន C ដើម្បីជួយពង្រឹងដល់រាងកាយនិងបង្ការជំងឺផ្តាសាយ2. បង្កើនសុខភាពកញ្ចក់សក់និងស្បែកវីតាមីន C ដែលមាននៅក្នុងសណ្តែកគួរក៏ជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលការពារកញ្ចក់និងសក់ហើយវីតាមីន C គឺជាធាតុផ្សំសំខាន់ក្នុងការថែទាំស្បែកដែលអាចជួយបន្ថយស្នាមជ្រួញក្រហមនិងជួយចិញ្ចឹមស្បែកមិនឲ្យស្ងួតវីតាមីននេះក៏ជំរុញបង្កើនការផលិតកូឡាជែនដែលជួយទប់ស្កាត់ស្នាមជ្រួញនិងអាចជួយការពារជំងឺមហារីកស្បែកបាន3. បង្កើនថាមពលសណ្តែកគួរក៏មានផ្ទុកសម្បូរទៅដោយវីតាមីន B សារធាតុនីស៊ីនរីបូហ្វ្លេវីននិងផេនតូធេនិកអាស៊ីតដែលជួយក្នុងការបំលែងអាហារទៅជាថាមពលលើសពីនេះទៅទៀតវីតាមីន B ក៏ចាំបាច់សម្រាប់សុខភាពខួរក្បាលនិងកោសិកាសរសៃប្រសាទកាន់តែល្អប្រសើរដែរ4. ពង្រឹងសុខភាពភ្នែកសណ្តែកគួរក៏ជាប្រភពនៃវីតាមីន A ដែលចាំបាច់សម្រាប់សុខភាពភ្នែកល្អប្រសើរនិងមើលឃើញបានច្បាស់វីតាមីន A និងវីតាមីន B1 អាចចិញ្ចឹមភ្នែកបានយ៉ាងល្អហើយវាគឺសម្បូរក្នុងសណ្តែកគួរនេះតែម្ដងមិនតែប៉ុណ្ណោះញ៉ាំសណ្តែកគួរអាចបង្ការការខ្សោះរោមភ្នែកទប់ស្កាត់ជំងឺភ្នែកដូចជាភ្នែកឡើងបាយជំងឺទឹកដក់ក្នុងភ្នែកនិងជួយឲ្យយើងមើលឃើញកាន់តែច្បាស់បើអ្នករាល់គ្នាមានបញ្ហាជាមួយភ្នែកញ៉ាំសណ្តែកនេះឲ្យច្រើនទៅដើម្បីជួយឲ្យភ្នែកមានសុខភាពល្អឡើងវិញ5. ទប់ស្កាត់ជំងឺខ្វះក្រពះឈាមក្រហមនោះគឺព្រោះតែសណ្តែកគួរមានផ្ទុកជាតិដែកខ្ពស់ដែលជួយទប់ស្កាត់កាត់បន្ថយហានិភ័យនៃជំងឺខ្វះក្រពះឈាមក្រហមដោយសារកង្វះជាតិដែកក្នុងរាងកាយបានយ៉ាងប្រសើរ6. កាត់បន្ថយហានិភ័យនៃជំងឺពុកឆ្អឹងសណ្តែកគួរជាប្រភពនៃជាតិផូស្វ័រដែលធ្វើការរួមរងគ្នាជាមួយជាតិកាល់ស្យូមដើម្បីរក្សាបាននូវសុខភាពឆ្អឹងរឹងមាំជៀសផុតពីហានិភ័យនៃជំងឺពុកឆ្អឹងដោយសារតែនៅក្នុងសណ្តែកគួរមានជាតិកាល់ស្យូមជាតិដែកនិងផូស្វ័រជាច្រើនដែលធាតុទាំង3ធ្វើការរួមគ្នាពួកគេជួយធ្វើឲ្យឆ្អឹងរបស់មនុស្សកាន់តែរឹងមាំថែមទាំងជួយកាត់បន្ថយហានិភ័យនៃការពុកឆ្អឹងបានយ៉ាងល្អទៀតផង7. ទប់ស្កាត់បញ្ហាទល់លាមកសណ្តែកគួរជាប្រភពដ៏ល្អនៃជាតិសរសៃដែលមានប្រសិទ្ធភាពកាត់បន្ថយនិងដោះស្រាយបញ្ហាទល់លាមកបានយ៉ាងឆាប់រហ័សគួរឲ្យកត់សម្គាល់8. គ្រប់គ្រងសម្ពាធឈាមនោះក៏ព្រោះតែសណ្តែកគួរមានផ្ទុកប៉ូតាស្យូមដែលជួយរក្សាសម្ពាធឈាមប្រក្រតីហើយជាលទ្ធផលលោកអ្នកនឹងអាចជៀសផុតពីហានិភ័យនៃជំងឺដាច់សរសៃឈាមគួរក្បាលគាំងបេះដូងនិងជំងឺបេះដូងផ្សេងៗទៀត9. កាត់បន្ថយគ្រោះថ្នាក់ជំងឺរលាកសន្លាក់ការហើមជើងគឺបណ្ដាលមកពីជំងឺរលាកសន្លាក់ដែលបង្កឡើងដោយការប្រមុំផ្ដុំជាតិអាស៊ីតអ៊ុយរិកច្រើនពេកនៅក្នុងកជើងការពិតយើងអាចបន្ថយអាស៊ីតអ៊ុយរិកនិងបន្ថយហានិភ័យជំងឺរលាកសន្លាក់ដោយគ្រាន់តែទទួលទានវីតាមីន C បន្ថែមយោងតាមការសិក្សាមួយបានរកឃើញថាអ្នកដែលទទួលទានវីតាមីន C ប្រមាណ1000ទៅ1499មីលីក្រាមជាប្រចាំអាចកាត់បន្ថយហានិភ័យជំងឺរលាកសន្លាក់បានដល់ទៅ 31%ដូច្នេះគ្រាន់តែបរិភោគបន្លែផ្លែឈើដែលមានវីតាមីន C ខ្ពស់ដូចជាសណ្តែកគួរអាចការពារជំងឺរលាកសន្លាក់នេះបានយ៉ាងងាយស្រួល10. ជួយឲ្យគេងលក់ស្រួលបើសិនបើអ្នកខ្វះម៉ាញ៉េស្យូមអាចបណ្ដាលមានបញ្ហាការគេងមិនលក់ដោយសារម៉ាញ៉េស្យូមគឺជាសារធាតុរ៉ែដ៏សំខាន់ដែលអាចជួយបន្ធូរភាពតានតឹងនិងការសម្រាករបស់ខួរក្បាលប្រសិនបើវាធ្វើឲ្យមានអាការៈព្រួយបារម្ភ stress និងមិនអាចដេកបានស្រួលដូច្នេះការបរិភោគសណ្តែកគួរដែលមានម៉ាញ៉េស្យូមខ្ពស់វាជួយឲ្យខួរក្បាលសម្រាកនិងបន្ធូរភាពតានតឹងហើយគេងលក់ស្រួល11. ការពារជំងឺទឹកនោមផ្អែមសណ្តែកគួរមានជាតិកាបូអ៊ីដ្រាតដែលជាធាតុល្អចំពោះសុខភាពល្អនិងជាតិស្ករធម្មជាតិតិចៗវាក៏មានជាតិសរសៃច្រើនដែលអាចជួយបន្ថយការរំលាយអាហារនិងអាចគ្រប់គ្រងជាតិស្ករក្នុងឈាមបានល្អហើយជួយការពារជំងឺទឹកនោមផ្អែមបាន 12. ល្អសម្រាប់ស្ត្រីមានផ្ទៃពោះការសិក្សាបានរកឃើញថាការញ៉ាំអាហារដែលមានជាតិ folate ឬវីតាមីន B9 ច្រើនអាចបន្ថយហានិភ័យនៃបំពង់សរសៃប្រសាទដល់ទៅ 26% បំពង់សរសៃប្រសាទមិនត្រូវបានបិទនោះទេទើបវាមិនបង្កគ្រោះថ្នាក់ដល់ទារកក្នុងផ្ទៃដែលជួយការពារពីការភាពពីកំណើតរបស់ទារកម្ដាយដែលកំពុងមានផ្ទៃពោះឬមានគម្រោងចង់បានកូនគួរបរិភោគអាហារដែលធ្វើពីសណ្តែកនិងអាហារបំពន់ជាញឹកញាប់ដើម្បីជួយកូនរបស់លោកអ្នកកាត់បន្ថយគ្រោះថ្នាក់នៃជំងឺផ្សេងៗនិងទទួលបានសារធាតុចិញ្ចឹមផ្សេងៗទៀតបានគ្រប់គ្រាន់13មានសារធាតុប្រឆាំងអុកស៊ីតកម្មទទួលទានសណ្តែកគួរនឹងការពារកោសិការបស់រាងកាយពីការពុលឬសារធាតុពុលដែលបំផ្លាញរ៉ាឌីកាល់សេរីក្នុងខ្លួនរួមទាំងអាចកាត់បន្ថយការរលាកដែលកើតឡើងនៅក្នុងខ្លួនបានទៀតផង 14. ពង្រឹងបេះដូង
ហើយប្រយោជន៍នៃសណ្តែកគួរមួយទៀតគឺអាចកាត់បន្ថយហានិភ័យជំងឺបេះដូងបានប្រសើរបំផុតដោយសារតែសណ្តែកប្រភេទនេះមានសារធាតុចិញ្ចឹមដែលជួយបន្ថយកម្រិតកូឡេស្តេរ៉ុលហើយកាត់បន្ថយគ្រោះថ្នាក់នៃការកកឈាមនិងរក្សាបេះដូងឲ្យមានសុខភាពល្អសូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like វីដេអូនេះព្រមទាំងជួយ Share ហើយជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀត